ជំរាបសួរបងប្អូនដែលនិយមតាមដាននៅក្នុងការកាត់សុបិនឆ្នោតថៃ ចំពោះលេខផ្សងសំណាងសម្រាប់ថ្ងៃទី1ខែ6ឆ្នាំ2025នេះ បងប្អូនដែលតាមដាននៅក្នុងឆ្នោតថៃ ចឹងបងប្អូនអាចជ្រើសរើស បងអាចយក709គុតគុណនិង709មកចាប់ទី709គុតណាបងប្អូនណា។ ហើយចំពោះលេខ2ខ្ទង់2ខ្ទង់ បងប្អូនអាចអស់20មកចាប់ទី23 28និង25។ ហើយចំពោះអត្តភាពលេខ6ខ្ទង់ បងប្អូនយក23 45 63។ ចឹងបងប្អូនអាចយកតាមដាននៅក្នុងលេខនេះ យកទៅផ្សងសំណាងតាមការគូអត្តភាពខ្ពស់លេខល្អ ជូនពរសូមឲ្យផ្ទុះហេងហេងសម្រាប់ថ្ងៃនេះ។